បណ្ដាំព្រះធានយ៉ាងសុជនការសាងធម៌និងផ្សព្វផ្សាយព្រះធម៌ត្រូវតែបដិបត្តិដោយចិត្តជ្រះស្រឡះមិនមានការជាប់ជំពាក់គឺមិនបដិបត្តិដោយអួតបង្ហាញមិនមានះមិនចង់បានគុណស្រ័យមិនប្រជែងមិនដណ្ដើមមិនមានកម្មសិទ្ធិមិនមើលបំណាំសរុបមកគឺមិនមានគោលបំណងសម្រាប់ខ្លួនឯងមានតែសម្រាប់មហាជនប៉ុណ្ណោះដែលចិត្តຕົកសត្វលោកទាំងឡាយប្រៀបដូចជាអ្នកមានគុណរបស់យើងចិត្តទាំងមូលຕົកជួនព្រះប្រើប្រាស់តាមត្រូវការចុះបំភ្លេចខ្លួនឯងអសសូនទោះជាខ្លួនឯងបានបំពេញកុសលផលបុណ្យប៉ុណ្ណាក៏ដោយគេចាត់ទុកជាគុណសម្បត្តិព្រះពុទ្ធិស័ក្តិនិងព្រះទាំងឡាយឬព្រះធម្មដែរព្រោះថាមានតែវិធីនេះតាមយ៉ាងគត់ដែលអាចជួយយើងឲ្យជៀសផុតពីការជាប់ចំពាក់និងការស្វែងរកឬការដណ្ដើមលៀបយោឬសិទ្ធិអ្វីមួយក្នុងអង្គជំនុំធម៌សប្តាហ៍ថ្ងៃនេះបានធ្វើឲ្យព្រះបរមគ្រូមានការសោកស្ដាយនិងលំបាកនៅក្នុងចិត្តជាពន់ពេកណាសមិទ្ធផលនាថ្ងៃអនាគតមិនសម្ដៅលើអង្គជំនុំធម៌ធំឬតូចក៏មិនសម្ដៅលើចំនួនញាតិព្រះធម៌មានច្រើនប៉ុណ្ណាដែរសំខាន់គឺអ្នកសាងធម៌មានសាងនិងបដិបត្តិដោយពិតប្រាកដឬទេមានរក្សាសាសខាបតឬអត់មានសាងដោយគ្មានចិត្តបងប្រាថ្នាឬស្រមើស្រមៃចង់បានអ្វីជាលក្ខណៈសួនតួឬទេមិនប្រជែងគ្នានិងមិនប្រកែកគ្នាទេមានយកចិត្តញៀនដែលសុខស្រួលគ្នាទៅបំពេញនិងសម្រេចធម៌កិច្ចរបស់ខ្លួនដែរឬអត់អ្នកសាងធម៌ក្នុងសម័យកាលយុគពសត្រូវតែបណ្ដោះឲ្យបាននូវចិត្តទូលំទូលាយត្រូវចេះគោរពចំពោះសេចក្តីល្អដែលអ្នកដទៃសម្រេចបានត្រូវចេះលើកសរសើរចំពោះការលះបង់របស់អ្នកដទៃនិងត្រូវចេះបណ្ដោះស្មារតីសោមនស្សរីករាយរួមជាមួយនឹងសត្វលោកជាមួយពិភពលោកនិងជាមួយចក្រវាឡទាំងមូលឲ្យស៊ីចង្វាក់គ្នាឲ្យបានល្អថាច្បាស់តែលោកគ្រូជាសង្ឃក្រប៉ុន្តែឲ្យតែអ្នកសាងធម៌ទាំងឡាយសុខស្រួលគ្នាពីលើដល់ក្រមរួមផ្ដុំជាធ្លុងមួយរឿងអ្វីដែលលោកគ្រូអាចធ្វើជាមិនដឹងមិនលើបានទោះជាពេលនេះហេតុបច្ច័យមិនទាន់គ្រប់គ្រាន់យ៉ាងណាក៏ដោយក៏លោកគ្រូខិតខំជួយទាំងផ្លូវងងឹតទាំងផ្លូវភ្លឺឲ្យខំញាំងបណ្ដាឲ្យមានព្រះវិហារធំធំនៅគ្រប់ទីកន្លែងទាំងអស់ដែរប៉ុន្តែប្រសិនបើអង្គធម៌ដែលនៅក្នុងចិត្តរបស់សិស្សទាំងឡាយមិនអាចរួមរងគ្នាជាចង្កោមតែមួយវិញនោះតើលោកគ្រូមានមុខមាត់អ្វីទៅបញ្យលបកស្រាយចំពោះអង្គព្រះទាំងឡាយបាននិយាយឲ្យច្បាស់ទៅគឺពិតធ្វើជាឲ្យលោកគ្រូពិបាកណាស់រឿងរ៉ាវខុសត្រូវយ៉ាងណាយ៉ាងណានៅក្នុងព្រះវិហារមិនត្រូវនិយាយតតគ្នាទេហើយក៏មិនត្រូវឆ្លៀតឱកាសនេះចាក់បណ្ដាស់លេចលងបន្ថែមទៀតដែរត្រូវតែបណ្ដោះទឹកចិត្តចេះអាណិតស្រឡាញ់និងអធិស្ឋានឲ្យបានក្រាស់ក្រែត្រូវដឹងថាយើងអាណិតស្រឡាញ់អ្នកផងប៉ុណ្ណាទេវតាក៏ថែរក្សាយើងប៉ុណ្ណោះវិញដែរបច្ចុប្បន្ននេះមិនដឹងថាមានមនុស្សប៉ុន្មានអ្នកទេដែលបានធ្លាក់ក្នុងអន្លង់នៃការចង់បានមុខមាត់អំណាចក្នុងការសាងធម៌ដោយមិនដឹងខ្លួនពិតជាគួរឲ្យសោកស្ដាយណាស់ជាពិសេសរឹតតែឈឺចិត្តយ៉ាងខ្លាំងជាអ្នកសាងធម៌ហើយនៅតែជាប់ជំពាក់នឹងរូបលក្ខណៈមិនព្រមភ្ញាក់ខ្លួនសោះតើលោកគ្រូនៅមានពាក្យអ្វីនឹងនិយាយទៀតលោកគ្រូនឹងសិមូលរបស់អ្នកទាំងអស់គ្នាមិនបានយកអ្វីត្រឡប់ទៅវិញទេមានតែបន្សល់ទុកនូវភារកិច្ចប្រសាទ៣ឋាននឹងអង្គជំនុំធម៌លើលោកនេះឲ្យស្ទាក់ទាំងឡាយបំពេញនិងបដិបត្តិតែប៉ុណ្ណោះដូច្នេះតើមានអ្វីទៀតទៅដែលញៀងឲ្យអ្នកទាំងឡាយនាំគ្នាប្រកាន់ហើយដណ្ដើមគ្នានោះមិនត្រូវភ្លើតភ្លើនពេញចិត្តពេញខ្លាននឹងសេចក្តីសុខសុភមង្គលនៅចំពោះមុខនោះទេគួរគប្បីត្រូវចេះដឹងគុណចំពោះស្ថានភាពសាងធម៌នាពេលបច្ចុប្បន្ននេះវិញប្រសើរជាង
បើទោះបីជានៅក្នុងស្ថានភាពលំបាកយ៉ាងយ៉ាប់យ៉ាងណាក៏ដោយក៏នៅតែក្រន់ជាធ្លាក់នរោគខ្លាយទៅជាប្រែតឬសត្វដែលឆានដែរហេតុនេះហើយតើនៅមានអ្វីដែលអាចញៀងឲ្យយើងកាត់ទុកឬធន់ទ្រាំហើយក៏គ្មានអ្វីដែលអាចឲ្យយើងមានឬមានអំណួតអួតអាងអ្វីដែរប៉ះសិនបើក្នុងដំណើរសាងធម៌បដិបត្តិធម៌មិនមានការលំបាកសារឡបងនឹងការប៉ះទង្គិចគ្នាឲ្យច្រើននោះទេថាតើយើងនឹងសាងឬបដិបត្តិយ៉ាងណាដើម្បីបំពេញបុណ្យបារមីនៃចិត្តញាណឲ្យចម្រើនឡើងបានសង្ឃឹមថាសាស្ត្រទាំងឡាយយល់នៅចំណុចនេះផងទៅពេលដែលប៉ះជួបនឹងស្ថានភាពលំបាកមិនកាត់កម្រិតមួមងបន្តចោះប្រកាន់លើអ្វីទាំងអស់ហើយក៏ពុំមានទុកកង្វល់អ្វីដែលញាឲ្យធ្លាក់នរោបានដែរត្រូវចេះឈ្មោះឈ្មោះរាល់ការលំបាកសត្វបងគ្រប់យ៉ាងទើបញាឲ្យខ្លួនឯងមានការសម្រេចត្រូវចេះគោរពចំពោះអមតៈយោបល់និងការទីទានរបស់អ្នកផងនឹងត្រូវរៀនឲ្យចេះទទួលយកការណែនាំឬស្ដីថារបស់អ្នកដទៃដោយទឹកចិត្តរីករាយនិងអធ្យាស្រ័យបើបានយ៉ាងដូច្នេះលោកគ្រូសូមជូនពរជ័យដល់សិស្សទាំងឡាយព្រោះយ៉ាងនេះមិនត្រឹមតែអាចស្ថាបនាបាននូវចរិយាសម្បត្តិដ៏ប្រសើរប៉ុណ្ណោះទេថែមទាំងអាចស្ថាបនាអង្គជំនុំធម៌ដ៏ស្រស់បំព្រើននិងប្រកបទៅដោយភាពសុខស្រួលគ្នាយ៉ាងល្អទៀតផងព្រះពុទ្ធព្រះពោធិសត្វនិងសត្វលោកទាំងឡាយក្នុងលោកត្រៃភពទាំង10ទីកំពុងតែអសប្បាយក្នុងសម័យកាលប្រសັດទូលំទូលាយនៃអនត្តកាលរបស់ព្រះសាមេត្រីដោយខិតខំយកអស់កម្លាំងកាយចិត្តព្យាយាមបំពេញកិច្ចប្រមែប្រមោះឲ្យអស់ក្នុងត្រៃភពផងហើយមហាបុព្វហេតុនេះតម្រូវបំពេញឲ្យបានចប់សពក្រុមនិធានមនុស្សលោកយើងនេះហើយនេះហើយសត្វទាំងឡាយដែលជាអ្នកសាងធម៌នាសម័យកាលបោសនេះអើយចុះអ្នកក្តាប់ឱកាសដងប្រពៃនេះប្រញាប់បដិបត្តិដល់ចិត្តសធាស្មោះស្ម័គ្រគុំអំនួតគុំចង់បានអ្វីទាំងអស់ទើបមិនឲ្យខូចការខិតខំរបស់ព្រះថានលើនិងអ្នកសាងធម៌ដទៃទៀតសម័យឥឡូវបានឈានដល់សម័យកាលចុងក្រោយបំផុតហើយរាល់ការពិតនឹងខ្លាយបន្លំបន់នឹងបាបល្អនឹងអាក្រក់កំពុងនឹងប្រកបឡើងជាបណ្ដាបណ្ដាហើយទាំងនេះមិនមែនថានៅដាក់ញាសាសាលបងដល់អ្នកសាងធម៌ទេគឺមកពីចិត្តអ្នកសាងធម៌មានការលំអៀងប្រែប្រួលឬក៏បាត់បង់ធាតុដើមរបស់ខ្លួនឯងតែប៉ុណ្ណោះហើយក៏សោះតែមកអំពីមិនយល់មិនចាក់ធ្លុះរវល់ងប់ងល់ក្នុងសិទ្ធិអំណាចឬទំនាស់គ្នាឯងតែប៉ុណ្ណោះនេះហើយដែលហៅថាមានការកើតចេញពីចិត្តទុកលំបាកបង្កឡើងដោយខ្លួនឯងហើយនេះក្នុងការសាងធម៌ត្រូវតែប្រុងប្រយ័ត្នឲ្យបានខ្ជាប់ខ្ជួនតាំងអំពីបណ្ដឹងចិត្តដល់អត់តូចមួយដែលរៀបនឹងផុសចេញគុំឲ្យវាក៏កើតគំនិតអាក្រក់មករួចឲ្យសោះអ្នកសាងធម៌ទាំងឡាយនៅតាមមនុស្សលោកមានការជាប់ចំពាក់មិនជ្រះស្លាស់នឹងបុណ្យកុសលនឹងរូបភាពខាងក្រៅពេកខ្លាំងណាស់មិនព្រមដាក់ចុះសោះទើបរៀងរាល់ពេលប្រົບកិច្ចការព្រះធម៌ម្ដងម្ដងក៏ប្រៀបដូចជានាំមកនៅទុកកង្វល់ជាច្រើនព្រមទាំងកើតកម្មកាពីយ៉ាងច្រើនទៀតផងអង្គជាពួកប្រលឹងខ្មោចនៅឋានរុទៅទៀតពួកនោះស្រួលអប់រំជាងមនុស្សព្រោះពួកគេកំពុងទទួលរងទុកទោសតនកម្មទើបមិនហ៊ានទាមទារអ្វីទាំងអស់បានឲ្យតែបានលុតជង្គង់ស្ដាប់ធម៌បានមួយគ្រាមួយគ្រារបស់ព្រះគេនឹងបានទទួលការប្រោះព្រំពីពលិបារមីបានម្ដងបន្ថែមទៀតក្នុងចិត្តគេក៏អាចដាក់ចុះនៅសក្តីលោភៈទោសៈនិងមោហៈបានភ្លាមដែលគ្មានការចិត្តស្រមើសម័យជាបានគុណស្រ័យបុណ្យកុសលអ្វីទាំងអស់ក្នុងខណៈពេលដែលមានចិត្តភ្ញាក់រលឹកនិងដឹងគុណក្រោមការណែនាំអប់រំរបស់ព្រះក៏ស្ម័គ្រចិត្តទៅជួយការងារព្រះនៅគ្រប់ទីកន្លែងដោយកំបាំង
ទើបមានគុណសម្បត្តិអៃរជាពីទោសទាន់នេះហើយដែលហៅថាព្រះធម៌មានភាពវិសេសវិសាអាចសង្គ្រោះនិងប្រោះព្រលឹងនាឋានក្រោបានបាននិយាយអយុធធម៌ទៅក្នុងការសាងនិងបដិបត្តិរបស់អ្នកសាងធម៌ដែលបានខិតខំអស់ទាំងកម្លាំងកាយចិត្តនោះអាចនិយាយបានថាមានបុណ្យបារមីឯណាទៅបើទោះជាមានបុណ្យបារមីខ្លះក៏ដោយចុះក៏សូមពិចារណាមើលថាមានត្រូវការយកបុណ្យបារមីទាំងឡាយនេះទៅសូមបំណុលកម្មពីឬអត់ត្រូវការឧទ្ទិសកុសលផលបុណ្យសូមគុណអពងម្ដាយឬអត់ត្រូវការចាយវាយកុសលក្នុងការរក្សាសេចក្តីសុខសប្បាយប្រចាំថ្ងៃឬទេត្រូវការសន្សំទុកសម្រាប់ធ្វើជាស្បៀងពេលត្រឡប់ទៅវិញខ្លះឬអត់ព្រមទាំងកាត់កងកំហុសខុសឆ្គងនិងបាបកម្មប្រចាំថ្ងៃទៀតនោះតើនៅមានសល់ទេសិស្សទាំងឡាយអើយតើអ្នកដែលហ៊ានក្រអត់ក្រទមអួតខ្លួនថាមានបុណ្យកុសលទៀតឬអ្នកសាងធម៌ក្នុងសម័យកាលចុងកាប់ត្រូវតែប្រញាប់ប្រយែងនិងរក្សាការពារឲ្យបាននូវចិត្តគំនិតគុំមិនដោយឲ្យមានចិត្តល្អៀងឃ្លាតសំបីបន្តិចឲ្យសោះបើពុំនោះសោះវានឹងអាចធ្លាក់នរកខ្លួនឯងជាមិនខានពីព្រោះការពារទាំងឡាយតាំងពីអតីតបានរួមនឹងត្រូវគ្នាជាមួយពួកអសុរកាយថាមិនត្រូវការជីវិតនិងបុណ្យកុសលទៀតឡើយពួកវាត្រូវការតែលទ្ធផលចុងក្រោយនៃការល្អៀងឃ្លាតនៃចិត្តអ្នកសាងធម៌ដែលអាចបណ្ដាលឲ្យអ្នកសាងធោះវីវក់លប់សតិញ្ញាណបន្ទាប់មកទៀតនឹងអាចនាំមកគ្រោះដល់ដូនតា7ចំនួនកូនចៅ9ដំណរឲ្យធ្លាក់នរកទាំងអស់គ្នាហើយគ្រោះនេះនឹងបន្តទៅបណ្ដាលឲ្យរលីបាត់បង់ធម្មឋានមួយតំបន់បានទៀតផងសោះទាំងឡាយអើយបើអ្នកបានឃើញការបែកបាក់និងភាពអន្តរាយរបស់ធម្មឋានកន្លែងខ្លះស្រាប់ហើយម្ដេចក៏មិនប្រញាប់ភ្ញាក់រលឹកនិងប្រញាប់ប្រយ៉ែងភ្លាមទៅត្រូវតែសានបដិបត្តិឲ្យបានប្រកបពុជាស្ងួននិសានចលនានៃបណ្ដាញព្រះធម៌ឲ្យបានល្អលោកគ្រូគ្មានអ្វីទុកជាគេដំណើរឲ្យអ្នកទាំងអស់គ្នាទេសូមអតិថិសិស្សទាំងអស់គ្នាឆ្លៀតឆ្លាតក្នុងការមើលថែញាតព្រះធម៌ដែលសាងដោយពិតប្រកបដល់សន្តិសុខនិងធម៌ទាំងឡាយនោះឲ្យពួកគេបានរីកចម្រើនបង្កលក្ខណៈឲ្យពួកគេបានរួមកិច្ចការក្នុងព្រះធម៌និងសម្ដែងផលឲ្យពួកគេបានវត្តត្រឡប់ទៅដល់អ្នកពានទាំងអស់គ្នាផងក្នុងគម្ពីរធម៌បានចែងថាបុគ្គលណាប្រាថ្នាចង់សម្រេចធម៌កំពូលត្រូវបម្រើសត្វលោកឲ្យបានល្អជាមុនសិនដូច្នេះយើងជាអ្នកសាងធម៌ត្រូវមានទឹកចិត្តក្នុងការបងអន់ស្មាសត្វឲ្យសត្វលោកធ្វើជាឈ្នន់ឈិនឡើងទៅដល់ការសម្រេចធម៌ឲ្យដោយលោកគ្រូនិងព្រះទាំងឡាយដែរគឺហ៊ានយកសាច់ស្រស់ឈាមស្រស់ការធ្វើជាផ្លូវដើមបីឲ្យសត្វលោកបានធ្វើដំណើរយ៉ាងស្ថិរភាពនិងសុវត្ថិភាពឆ្ពោះទៅរកការសម្រេចធម៌ត្រាស់ដឹងជាព្រះដូច្នេះក្នុងនាមជាអ្នកសាងធម៌ត្រូវតែបដិបត្តិឲ្យតាមក្រឹត្យវិន័យនិងសទ្ធាពិតៗទោះបីជាយើងមានតួនាទីជាអ្នកសម្អាតបន្ទប់អនាម័យឬក៏ជាអ្នកជូនកន្សែងដែលជាឋានៈតូចទាបក៏ដោយលោកសាងធម៌សម្រេចហើយក៏គង់សម្រេចឲ្យបានក្រមងារជាឋានលើដែរបើសិនជាគ្រាន់តែធ្វើចង់យកមុខមាត់ប្រកាន់មកក្នុងបុណ្យកុសលហើយតាំងខ្លួនជាអ្នកសាងធម៌ប្រសើរលើគេជាមនុស្សខ្លះនៅចិត្តទូលាយអាណិតអជាស្រ័យពលន័យមេត្តាករណាអង្គភ័យទន់ភ្លន់ស្រស់ស្រួលចុះសម្រងគ្នាចំពោះសត្វលោកនោះប្រកាសជាមិនត្រូវសង្វាក់គ្នាជាមួយចិត្តព្រះឋានលើឡើយឯគុណប្រយោជន៍ដែលបានធ្វើនោះក៏មានកម្រិតមិនបានទូលំទូលាយដែរម្យ៉ាងទៀតការសម្ដែងធម៌ក្នុងមួយជាតិនេះក៏មិនធានាថាតើអនាគតជាតិខាងមុខទៀតអាចស្ថិតស្ថេរមិនត្រឡប់ក្រោយដែរនេះសូមបញ្ជាក់ឲ្យយើងឃើញថាអ្នកសាងធម៌គប្បីត្រូវតែប្រឹងប្រែងដោះខាត់ចិត្តឲ្យបានស្អាតស្អំបរិសុទ្ធចិត្តសទ្ធានិងចិត្តពិត
ឲ្យបានដល់ខ្ពង់ខ្ពស់ជាទីបំផុតនឹងចិត្តស៊ូទ្រាំនឹងការលំបាកស៊ូទ្រាំនឹងពាក្យនន្ទារិះគន់ជាពិសេសនោះគឺអាចមានចិត្តល្អចំពោះអ្នកដែលមិនទាន់បានមកទទួលព្រះធម៌និងអ្នកដែលទទួលព្រះធម៌ហើយប៉ុន្តែមិនទាន់ជាក់ច្បាស់លោកគ្រូទើបនឹងមកពីសិនជោទិសពីយប់នៃស្រុកកំណើតរបស់លោកគ្រូបានដឹងថានៅទីនោះពួកអសរៈបានប្រើល្បិចកលសាខូឃើញណាស់ថ្មីថ្មីនេះមានសិស្សរាប់រយពាន់នាក់ត្រូវទទួលរងពេលដែលគ្រូអសន្នមកដល់ពួកគេនៅតែរក្សាភ្ជាប់នូវសីលធម៌សិលសិក្ខានិងសច្ចាបានយ៉ាងមាំសុខស្លាប់អស្ដាយជីវិតហើយស្រែកដង្ហោយហៅលោកគ្រូជាប់មិនដាច់ពីមាត់លោកគ្រូមិនដឹងថាវាសនាពួកគេត្រូវតែពលីជីវិតដើម្បីព្រះធម៌ហើយនេះទោះជាក្នុងស្ថានភាពវេទនាយ៉ាងណាក៏ដោយក៏ពួកគេមិនចុះញោមឡើយត្រូវចង់គ្រូចង់ជួបណាស់ដែរខំប៉ុន្តែមិនអាចជួបបានមានតែការឈឺចាប់ជាទីបំផុតក្នុងរយៈពេល10ឆ្នាំនៅទីនោះបានបន្តការផ្សព្វផ្សាយព្រះធម៌បាននេះព្រះធម៌ជាច្រើនទោះជាក្នុងស្ថានភាពលំបាកលំបិនយ៉ាងណាក៏ដោយការសិក្សានឹងបន្តចលនាចរន្តព្រះធម៌ដល់ថ្លៃថ្លាកណ្ដាលសមុទ្រឈាមឬក៏អាចប្រៀបដូចនឹងការរលត់ដំណើរឋានរួចអញ្ចឹងពួកសិស្សទាំងឡាយនៅទីនោះបានបដិបត្តិដោយចិត្តពិតលុតដំពិតមិនប៉ងប្រាថ្នាអ្វីទាំងអស់ស្មារតីដ៏ថ្លៃថ្លានេះសិស្សបដិបត្តិព្រះធម៌នៅធម្មដ្ឋាននៃប្រទេសដោយសេរីមានសុខសន្តិភាពគ្មានអ្នកណាធ្វើបាបទេពេលវេលាដល់ហើយល្មមដល់ពេលលោកគ្រូត្រូវសម្ដែងការពិតឲ្យច្បាស់លាស់ហើយប្រសិនបើពួកអ្នកសាងទាំងឡាយនៅតែមិនព្រមខំសាងនឹងបដិបត្តិធម៌មិនក្រាបឱកាសដែលថាលើកំពុងប្រោះប្រណីនេះទៀតហើយនៅតែប្រកាន់មមជាប់នៅក្នុងអធិគមប្រំលែងថ្ងៃក្រោយច្បាស់លាស់ថាមានឋានរួចជាន់ទី19 20 21កំពុងរងចាំទទួលស្វាគមន៍ជាពំខានឡើយសូមអរគុណ